ព្រះបាទជ័យវរ្ម័នទី7ជាព្រះមហាក្សត្រខ្មែរមួយព្រះអង្គដែលមានឥទ្ធិពលដល់ខ្លាំងក្លាបំផុតក្នុងសម័យអង្គរនៅសតវត្សទី12ព្រះអង្គមានគុណបំណាច់ដល់ធំធេងទៅលើមាតុភូមិកម្ពុជាចក្រភពខ្មែររបីរុនទីដោយសារស្នាព្រះហស្តរបស់ព្រះអង្គនេះគឺជាលទ្ធផលនៃការស្រាវជ្រាវជាង40ឆ្នាំរបស់លោករ៉ុកសដេស ការស្រាវជ្រាវដល់អលអនខាងលើនេះបានពឹងផ្អែកទៅលើសិលាចារឹកដែលបានចារជាប់នឹងខ្លោងទ្វារប្រាសាទសសរស្ដម្ភដាក់ក្នុងប្រាសាទនីមួយៗព្រមទាំងរូបចម្លាក់ជាប្រវត្តិសាស្ត្រដែលព្រះបាទជ័យវរ្ម័នទី7បានកសាងឡើងក្នុងរជ្ជកាលរបស់ព្រះអង្គព្រះអង្គបានស្ថាបនាទីក្រុងអង្គធំដែលមានការសាងសង់ប្រាសាទបាយ័នក្នុងចំកណ្ដាល រីឯនៅលើកំពូលនៃប្រាសាទបាយ័នគេឃើញមានព្រំមុខ4មានព្រះភ័ក្រញញឹមតាមពិតនេះជាព្រះកេសរបស់ព្រះបាទជ័យវរ្ម័នទី7ក្រោមរូបភាពលោកេស្វរៈដែលជាព្រះពោធិសត្វសម្រាប់ប្រោសសត្វលោកក្នុងលទ្ធិព្រះពុទ្ធសាសនាមហាយានព្រះបាទជ័យវរ្ម័នទី7គឺជាក្សត្រតែមួយអង្គគត់ក្នុងសម័យអង្គរដែលមានឈ្មោះរន្ទឺរហូតមកដល់សព្វថ្ងៃនេះ រូបសំណាក់របស់លោកបានត្រូវរក្សាទុកនៅក្នុងសារមន្ទីរជាតិរីឯរូបសំណាក់ពីរផ្សេងទៀតស្ថិតនៅក្នុងសារមន្ទីរនៅទីក្រុងបាកកនៃប្រទេសថៃនិងនៅសារមន្ទីរគីមេនៃទីក្រុងប៉ារីព្រះបាទជ័យវរ្ម័នទី7ប្រសូតរវាងឆ្នាំ 1120 ឬ 1125 ព្រះអង្គគឺជាព្រះរាជាទី1ដែលបានធ្វើការផ្លាស់ប្ដូរសាសនាពីព្រហ្មញ្ញសាសនាមកព្រះពុទ្ធសាសនាមហាយានមេធាធំក្នុងទ្រឹស្ដីព្រះពុទ្ធសាសនាក្នុងសម័យព្រះបាទជ័យវរ្ម័នទី7គឺមេត្តាករុណាមុទិតានិងឧបេក្ខា យើងបានឃើញជាលើកទី1នៅលើប្រាង្គប្រាសាទបាយ័ននៅរូបចម្លាក់ស្ដីអំពីជីវភាពប្រចាំថ្ងៃរបស់ប្រជាជនគឺមិនមែនជារូបព្រះពោធិសត្វក្នុងសាសនាទេក្នុងករណីនេះហើយដែលយើងបានឃើញសិលាចារឹកមួយនៅប្រាសាទវិមានអាកាសបានពិពណ៌នាអំពីចំនួនមន្ទីរពេទ្យដែលមានរហូតដល់102ស្ថិតនៅពាសពេញព្រះរាជាណាចក្រខ្មែរ ក្នុងសិលាចារឹកសៃហ្វុងនៅប្រទេសឡាវបច្ចុប្បន្នបានកត់នៅបន្ទូលរបស់ព្រះអង្គថាទុកវេទនារបស់ប្រជារាគឺជាទុកវេទនារបស់ព្រះមហាក្សត្រទ្រឹស្ដីនេះត្រូវបានចងចាំក្នុងបេះដូងរបស់ប្រជារាខ្មែរនិងព្រះមហាក្សត្រខ្មែរក្រោយៗមកទៀតព្រះបាទជ័យវរ្ម័នទី7ជាស្ដេចសឹកពេញដោយវីរភាពបានបំពេញតួនាទីយ៉ាងសំខាន់បំផុតក្នុងការការពារទប់ទល់នឹងសត្រូវមកជាយីឈ្លានពានប្រទេស ព្រះអង្គបានបណ្ដេញកងទ័ពប្រទេសចម្ប៉ាដែលមកឈ្លានពានប្រទេសកម្ពុជាបានជាស្ថាពរនៅឆ្នាំ 1181 គឺជាឆ្នាំដែលព្រះអង្គឡើងគ្រងរាជ្យជាព្រះមហាក្សត្រខ្មែរនៅប្រាសាទបាយ័នគេឃើញមានរូបចម្លាក់របស់ព្រះអង្គដែលនាំទ័ពចេញច្បាំងទៅតទល់នឹងសត្រូវយោងទៅលើស្នាព្រះហស្តដែលលោកមាននឹងហើយដែលលោកកំដោះទឹកដីយើងឃើញហើយនៅផែនទីខាងក្រោយនឹងមានឃើញ ផែនទីដែលបង្ហាញអំពីចក្រភពខ្មែរក្នុងចំនួនលោកនឹងឯងអញ្ចឹងបានថាក្នុងផែនទីយើងឃើញហើយពណ៌ក្រហមនឹងគឺចក្រភពខ្មែរនឹងឯងជ័យវរ្ម័នទី7ឡើងគ្រងរាជ្យក្នុងព្រះជន្ម58វស្សាថ្មីត្បិតតែជាសម័យកាលមួយដែលមានអស្ថិរភាពនយោបាយដោយសារការវិវឌ្ឍនយមរបស់នគរចម្ប៉ាស្ថាបត្យកម្មខ្មែរនៅតែមានភាពរីកចម្រើនដូចជាក្នុងរជ្ជកាលព្រះបាទសូរិយាវរ្ម័នទី2 60ឆ្នាំមុនរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ក្រោយពេលដែលព្រះអង្គបានឡើងសោយរាជ្យភ្លាមគឺថាពេលនោះដើម្បីជាកិត្តិយសសម្រាប់ជាតិតែម្ដងព្រះអង្គ5ឆ្នាំក្រោយមកគឺថាព្រះអង្គបានកសាងនៅប្រាសាទតាព្រំដែលជាប្រាសាទសព្វថ្ងៃដែលគេទទួលស្គាល់ថាជាប្រាសាទដែលកសាងឡើងថ្វាយចំពោះព្រះបិតារបស់ព្រះអង្គការកសាងប្រទេសជាតិបាន ក៏កសាងសំណង់ពីថ្មដ៏ច្រើនសន្ធឹកមិនមែននៅក្នុងសម័យអង្គរតែមួយទេទឹកដីអង្គរតែមួយទេគឺថាវានៅក្នុងទីរួមខេត្តនោះឆ្ងាយៗទៀតដែលយើងឃើញថាជ័យម័នទី7លោកកសាងច្រើនណាស់នៅក្នុង
khai bát bông sạp thôm thôm nó khai tất cả từ lấy bát tí có miên rồi nó phong cham vật cô có chia bát sạp có sang nông số máy pro ong nâng đáy vậy đây đào công phu ประกอบดาวเทพกสอลเมียนปีหายอาจัดตุกธาจิกาเทฟปะเดวัตในภายในสถาปัตยกรรมขมายคือการสถาปนาติกรงองกทุมได้เมียนกาก่อสร้างปราสาทพนมบายวันในจอมกอนดาลปราสาทนี้เกี่ยปราสาทดาวปิสัตให้เมียนอัตนัยอย่างสำคัญระบบประมหากษัตริย์ประบาดเจวรมันตีปรำปีปีปลุกจินมัตตรุกในจักรวาโปรโมกบุญเมียนประเพณีหยิมคือดำนางเอาพร้อมวิเฮทวัดแตงบุญเมตตากรุณามุติตานังอุเบกขา